ទ្យាល័យហ៊ុនសែនអរងឪសូមស្វាគមន៍មកកាន់ថ្នាក់ទី 10B សង្ខេបរឿងភូមិតិរច្ឆានដឹកនាំដោយអ្នកគ្រូហ៊ាងធីតាអ្នកនិពន្ធលោកដេគឹមនិងលោកដឹកអមចលនាអសុសិលបែបខេមរនិយមប្រភេទជារឿងអសុសិលបែបប្រវត្តិសាស្ត្រការបរិច្ឆេទឆ្នាំ1925សង្គមបរិយាកាសសម័យកាលនេះកើតឡើងនៅឆ្នាំ1925ក្រោយពីការច្រូតកាត់បារាំងត្រួតត្រាមកលើខ្មែរគ្រាមលើកទី1បានផ្ទុះឡើងក្នុងឆ្នាំ1914ដល់1919ដែលប្រទេសកម្ពុជាស្ថិតនៅក្រោមនឹមអាណានិគមបារាំងប្រជារាស្ត្រខ្មែររងទុក្ខវេទនាត្រូវពួកអាណានិគមកេណ្ឌឲ្យទៅច្បាំងប្រឆាំងនឹងពួកផាស៊ីអាល្លឺម៉ង់ទន្ទឹមនឹងនោះការឡើងថ្លៃពន្ធដារក៏កាន់តែកើនឡើងជារៀងរាល់ខែធ្វើឲ្យប្រជារាស្ត្រមានការក្តៅក្រហាយយ៉ាងខ្លាំងប្រជារាស្ត្រនៅស្រុកមុខកំពូលចំនួន3000នាក់បានធ្វើបាតុកម្មធ្វើញត្តិសូមឲ្យព្រះបាទស៊ីសុវត្ថិជួយបន្ធូរបន្ថយពីបញ្ហាពន្ធដារនេះសូម្បីតែធម្មជាតិក៏មានការក្តៅក្រហាយពុះកញ្ជ្រោលខ្លាំងដែរដូចជាមានរន្ទះបាញ់ចែកដីប្រកាមរកតនិងហើយដុះកន្ទុយជាដើមនៅខេត្តកំពង់ឆ្នាំងក៏ដូចជាខេត្តដទៃទៀតដែរប្រជារាស្ត្រមានជីវភាពលំបាកលំបិនដែលធ្វើឲ្យគ្រួសារត្រូវព្រុតប្រាប្រពន្ធកូនចំណែកឯសុវណ្ណលំបាកក្នុងការថែទាំកូនគោទទួលនឹងតូនធ្វើជាភរិយាដោយមិនបានរៀបការតាមប្រពៃណីជាតិរបស់ខ្លួនប្រជាជននៅភូមិក្រាំងលាវមានសម្លាញ់ពីរនាក់ឈ្មោះជួននិងនៅបានរៀបចំគម្រោងការសម្លាប់រេស៊ីដង់ម៉ាដេសដែលអនុវត្តអំពើព្រៃផ្សៃនៅពេលពួកវាចុះទារពន្ធដារចលនារបស់ជួននិងនៅក៏មានការចូលរួមពីក្រុមអ្នកក្លាហាន20នាក់ទៀតនៅភូមិដើមអំពិលមេឃុំប៉ាល់បានក្តាប់ពីរបាយការណ៍ជីវភាពរស់នៅរបស់ប្រជារាស្ត្រក្នុងភូមិគូមិនសមនឹងការលំបាកក្នុងការទារពន្ធដារក៏សមថ្នាក់លើលីលែងដើម្បីយករួចខ្លួនរេស៊ីដង់ម៉ាដេបានចេញទារពន្ធដារដោយខ្លួនឯងលុះដល់ថ្ងៃទី18មេសា1925ការទារពន្ធដារមកដល់ភូមិក្រាំងលាវដែលដឹកនាំដោយរេស៊ីដង់ម៉ាដេសគងរក្សាសន្តិសុខឈ្មោះឡាចនិងអ្នកដាំស្លឈ្មោះបោយពេលនោះបាដេសមានទំនាស់ជាមួយនាងនីនិងប៊ីក្នុងសភាពការនេះជាឱកាសមួយដែលធ្វើឲ្យអ្នកក្លាហានហ៊ានចេញប្រយុទ្ធសម្លាប់រេស៊ីដង់ម៉ាដេសដោយឥតញញើតដៃក្នុងនោះនៅសល់អ្នកដាំស្លម្នាក់ដែលរត់គេចខ្លួនហើយនាំដំណឹងនោះទៅរាយការណ៍នៅក្រុងកំពង់ឆ្នាំង ក្រោយពីសម្លាប់បាដេសនិងសហការីរួចមកក្រុមអ្នកក្លាហានមានបំណងចេញទៅក្រុងកំពង់ឆ្នាំងទៀតប៉ុន្តែត្រូវកងទ័ពបារាំងពួនបាញ់ស្ទាក់បានខ្លះស្លាប់ខ្លះរត់ចូលព្រៃនៅក្នុងភូមិត្រពាំងស្រែអ្នកក្លាហានត្រូវបានគេបាញ់ស្លាប់ក្នុងនោះមាននៅចំណែកជូនត្រូវគេចាប់ខ្លួនដាក់គុកនៅកោះត្រឡាចចំណែកឯប្រជាជនត្រូវរត់ចោលភូមិឋានទៅរស់នៅក្នុងព្រៃ រឿងសម្លាប់បាដេសធ្វើឲ្យមានប្រតិកម្មយ៉ាងខ្លាំងពីសំណាក់កុងសីសេនាធិបតីអាណានិគមបារាំងព្រះបាទស៊ីសុវត្ថិបានចេញសេចក្តីប្រកាសមួយឲ្យប្ដូរឈ្មោះពីភូមិក្រាំងលាវទៅជាភូមិតិរច្ឆានវិញអស់រយៈពេលយ៉ាងតិច10ឆ្នាំព្រមទាំងកសាងចេតិយព្រះកែវមរកតនិងធ្វើបុណ្យនៅថ្ងៃទី18មេសាជារៀងរាល់ឆ្នាំជាទីបញ្ចប់ទាហានបានគៀនអ្នកស្រុកឲ្យមករស់នៅក្នុងភូមិរបស់ខ្លួនវិញចំណែកសុវណ្ណនិងនាងតនក៏មករួមរស់រួមសុខជាមួយគ្នារៀងមកហើយអ្នកខ្លះទៀតក៏បានវិលត្រឡប់មកជួបជុំប្រពន្ធកូនវិញដែរ។